นั่งให้คือจะไรดูก้นชอบชอบก้นนัวนัวนัวเอานาตาไหมจะไหมស្គាល់ខ្ញុំអត់ខ្ញុំគឺមុំណាមុំអូគឺបងមុំបងថ្លៃខ្ញុំហ្នឹងឯងចាចាគឺមែនហើយគឺហ្នឹងឯងអូយបងអាយសុខសប្បាយទេអីចាចាគឺសុខទេសុខទេអូនตั้งไปตอย
mai mình ban thai con tí con nơi mình toàn ban chụp một mạ phong bên đi con slap cháu mạ tía để mạ rộng con chú hả ơi xong bay tầm bụng không mạ mình đã khơi đã អត់ទេចារីចារីគឺអាចឃើញមកខ្លួនបានណាបានដេកថាម៉េចបានដេកថាម៉េចតែអ្នកអូនគឺស្លាប់ព្រឹកមិញនេះឯងបងនិយាយថាម៉េចកូនខ្ញុំស្លាប់ចាំមិនទៅបងបងនិយាយមកមើលគេស្លាប់ដោយសារអីមិនបានជាគេស្លាប់បងខ្ញុំអត់ដឹងទេប្រពន្ធរបស់វ៉ាន់ដេតគេទើបតែទូរស័ព្ទមកប្រាប់ខ្ញុំមិននឹងឯងតោះចារីមកមកឡើងឡានមកណាខ្ញុំជូនទៅ